សម្រាប់បន្លែខែក្តៅបងប្អូនគឺថាស្រស់បំប្រងតែម្ដងហើយសម្រាប់បងប្អូនដែលធ្វើការនៅប្រទេសកូរ៉េឆ្លៀតពេលទនេពីការងារបងប្អូនយើងអាចមកដាំបន្លែដាំអីញ៉ាំបានឃើញបងប្អូននេះស្ពៃក្តោបល្អណាស់បងប្អូនអើយមិនដឹងនិយាយថាម៉េចណាពួកអីយើងជាពលករយើងអត់មានដីអីធំដុំដាំបន្លែដាំអីលក់ដូចគេបងប្អូនប៉ុន្តែយើងបានត្រឹមតែមួយញ៉ាំក៏បានដែរបងប្អូនយើងអាចជួយដោះតលប្រចាំថ្ងៃរបស់យើងអញ្ចឹងណាការចំណាយប្រចាំថ្ងៃរបស់យើងល្អណាស់បងប្អូនអើយអត់ចង់អួតបងប្អូនទេប៉ុន្តែបន្លែយើងវាល្អណាហើយខាងនោះទៅសក់បងប្អូនមានទៅសក់ខ្មែរទៅសក់កូរ៉េអីចឹងណាបងប្អូនហើយផ្លែល្មមបេះហើយខ្ញុំអត់តន់បេះទេបងប្អូន